ជម្រាបសួរប្រិមត្តទាំងអស់គ្នាជាទីរាប់អានថ្ងៃនេះខ្ញុំសូមជូនប្រធានបទមួយនិយាយអំពីវិធីសាស្តដើម្បីធ្វើយើងអាចកេងលក់បានចា៎ការកេងមិនលក់គឺជាបញ្ហាដ៏ចម្បងដែលមនុស្សជាច្រើនមានការជួបប្រទះចា៎ជួបប្រទះនឹងបញ្ហាមួយនេះដែលពិបាកនៅក្នុងការកេងក៏ប៉ុន្តែក៏មានចា៎អ្នកខ្លះក៏មិនសូវជាមានការលំបាកទេដូចជាខ្ញុំជាដើមចា៎ក៏ប៉ុន្តែក្នុងខណៈខ្លះក៏យើងពិបាកនៅក្នុងកេងដែរវាយូរយូរម្ដងទេដោយឡែ
ងតាមមេរៀនដែលបង្ហោះពី Facebook ជាច្រើនខ្ញុំច្បិចតិចតិចមកមកធ្វើជាបទពិសោធន៍ផ្ទាល់ខ្លួនខ្ញុំចង់ចែករំលែកជូនទៅកាន់ប្រិយមិត្តទាំងអស់គ្នាចា៎គឺការធ្វើសមាធិចាសមាធិកន្លែងនេះមានន័យថាបើសិនជាយើងមិនអាចធ្វើសមាធិតាមទម្រង់មានន័យថាអង្គុយចាប៉ែនភ្នែនស្មឹងស្មាធិគឺសមាធិមានន័យថាការតម្កល់ចិត្តអញ្ចឹងនៅក្នុងខណៈណាក៏យើងអាចធ្វើសមាធិបានដែរឧទាហរណ៍យើងកំពុងតែលាងចានក៏យើងអាចធ្វើសមាធិមានន័យថាយើងអាចធ្វើចិត្តរបស់យើងឲ្យតម្កល់ត្រូវថាតើយើងកំពុងធ្វើអីគឺអត់ឲ្យអារម្មណ៍យើងបែកទៅលើអីផ្សេងនេះគឺយើងត្រូវទាញអារម្មណ៍មកគិតតែរឿងការងារដែលយើងកំពុងធ្វើនោះគឺការងារលាងចានចាការទាញអារម្មណ៍នោះគឺការប្រើសតិចាអញ្ចឹងការរលឹកដូចនេះជារឿយៗគឺជាវិធីសាស្ត្រមួយដ៏ល្អសម្រាប់ឲ្យយើងចិត្តរបស់យើងមានសមាធិឬក៏ហៅថាសម្មាសមាធិចាអឺដូច្នេះវិធីសាស្ត្រនេះខ្ញុំបានរៀនពីចាព្រះសង្ឃចាមួយអង្គដែលលោកបានបង្រៀនយ៉ាងល្អរយៈពេល15នាទីខ្ញុំនឹងបញ្ចូលនៅក្នុងវីដេអូនេះដែរបញ្ចូលជា link ណាចាមេរៀននេះគឺមានរយៈពេល15នាទីក៏ប៉ុន្តែថ្ងៃនេះខ្ញុំនិយាយរៀងច្បាស់ច្បាស់ទេដោយសារកូនខ្ញុំចិត្តត្រឡប់មកវិញហើយខ្ញុំដកយកចំណុចណាសំខាន់មកនិយាយចាពេលយើងគេងយប់ឡើងប្រកាសជាគូក្បាលយើងដើរប្រសិនបើយើងមានការងារសល់ចាពីមួយថ្ងៃដែលយើងធ្វើនឹងចាធ្វើមិនទាន់ចប់ការងារច្រើនមានសម្ពាធឬមួយក៏មានចំនួនលក្ខណឹងលក្ខឬមួយក៏ដោយសារតែចារងនៅបញ្ហាផ្សេងៗដែលធ្វើឲ្យខួរក្បាលរបស់យើងមិនអាចសម្រាកបានដំណោះស្រាយសម្រាប់បញ្ហានេះគឺជៀសវាងប្រើថ្នាំចាថ្នាំគឺមិនល្អទេសម្រាប់សុខភាពម្ល៉េះហើយប្រិមិត្តត្រូវធ្វើសមាធិនៅពេលដែលយើងគេងមានន័យថាយើងគេងធម្មតាចាយើងគេងផ្ដេកខ្លួនយើងនៅលើគ្រែធម្មតាហ្នឹងក៏ប៉ុន្តែយើងត្រូវមើលដង្ហើមរបស់យើងគឺដង្ហើមចេញនិងដង្ហើមចូលមានន័យថាយើងប្រើសតិចាប់ចានៅការពិចារណាឬក៏ការគិតណាដែលវាឆ្ងាយពីការសង្កេតនៅដង្ហើមរបស់យើងគឺដង្ហើមចេញនិងដង្ហើមចូលប្រិមិត្តអនុវត្តដូចនេះជាប្រចាំនោះនឹងគេងលក់ដោយមិនដឹងខ្លួនតាមបទពិសោធន៍របស់ខ្ញុំបើសិនជាឧទាហរណ៍ថាខ្ញុំធ្វើការច្រើនពេញមួយថ្ងៃការងារកូនផងការងារផ្ទាល់ខ្លួនរបស់ខ្ញុំផងចាប៉ុន្តែខ្ញុំគ្មានចំនួនមានន័យថាឧទាហរណ៍ខ្ញុំមានការឆ្លោះប្រកែកលក្ខណៈឡាដូចថាចាននៅក្នុងរៀលវាអាចមានការប៉ះសម្ដីគ្នាចាជាមួយស្វាមីរបស់យើងខ្ញុំអញ្ចឹងចាវាម្ដងម្កាលទេក៏ប៉ុន្តែវាអាចធ្វើឲ្យយើងយកមកគិតចាយកមកគិតអឺម្ល៉េះហើយវាធ្វើឲ្យយើងគេងមិនលក់ឬមួយក៏ឧទាហរណ៍ខ្ញុំបបិសោខ្ញុំពេលដែលខ្ញុំធ្វើការខ្ញុំមានការប្រកែកគ្នាជាមួយមិត្តរួមការងារហ្នឹងក៏ជាកត្តាដែលធ្វើខ្ញុំពិបាកគេងដែរបើសិនតែត្រឹមតែឧទាហរណ៍ថាមានសម្ពាធទេគឺថាការងារវាច្រើនប៉ុន្តែយើងធ្វើឲ្យសប្បាយចិត្តពេលដែលយើងដាក់ខ្លួនលើក្រែយើងអាចគិតបន្តថាស្អែកត្រូវធ្វើអីបន្តទៀតក៏ប៉ុន្តែវាមិនជាសម្ពាធធ្ងន់ធ្ងរធ្វើឲ្យយើងពិបាកគេងទេបើកំហឹងឬមួយក៏ការឆ្លុះប្រកែកឬការប្រកែកគ្នាដែលធ្វើឲ្យចិត្តយើងនឹងដកជាប់ទៅនឹងរឿងទាំងអស់ហ្នឹងទើបធ្វើឲ្យយើងពិបាកគេងដោយឡែកទោះបីជាពិបាកក្តីមិនពិបាកក្តីឲ្យតែខួរក្បាលយើងវានៅតែដើរគឺយើងអាចប្រើវិធីសាស្ត្រតែមួយដូចគ្នាគឺធ្វើសមាធិដោយមើលដង្ហើមរបស់យើងពេលណាសតិរបស់យើងវាទៅចាប់នៅអ្វីដែលធ្វើឲ្យខួរក្បាលយើងគិតអីផ្សេងក្រៅពីការមើលដង្ហើមចេញដង្ហើមចូលយើងចាប់ផ្ដើមចាទាញខ្លួនយើងមកវិញចារយៈពេលដែលគេងលក់ហ្នឹងបើសិនជាយើងអត់មានចាបញ្ហាសម្ពាធអីខ្លាំងទេការពិនិត្យរបៀបនេះគឺលឿនទេយ៉ាងច្រើនខ្ញុំគិតថាតាមបទពិសោធន៍របស់ខ្ញុំហាក់ជា10នាទីអីយើងគេងលក់ហើយតែបើសិនជាឧទាហរណ៍ថាយើងមានសម្ពាធអីខ្លាំងជាពិសេសមានការមិនពេញចិត្តឬមួយក៏ស្វាមីធ្វើបាក់ផ្លូវចិត្តឬក៏ស្វាមីក្បត់អីអាហ្នឹងពិបាកតែពិបាកតិចយើងត្រូវប្រើពេលក៏ប៉ុន្តែមិនមែនមានន័យថាធ្វើអត់បានទេធ្វើបានគ្រាន់តែវាត្រូវការមើលទាំងហើមនឹងឲ្យយើងយូរបន្តិចចាពីព្រោះខួរក្បាលចេះតែលោតផ្ចង់អារម្មណ៍យើងឲ្យតែមើលទាំងហើមចេញទាំងហើមចូលវាចេះតែផ្លោះចេញពី zone ហ្នឹងទៅគិតរឿងផ្សេងផ្សេងចាដូច្នេះហើយទោះបីយ៉ាងម៉េចក៏ដោយក៏វាមិនអាចថានៅក្រៅពីសមត្ថភាពរបស់យើងដែលយើងអាចធ្វើបានឲ្យតែយើងបដិបត្តិជាប្រចាំចាធ្វើអញ្ចឹងជាប្រចាំយូរទៅជាការថ្នឹកហើយនេះហើយគេហៅថាសម្មាសមាធិហើយបើប្រិមិត្តមានឱកាសចាគួរតែរៀនចា
វិធីសាស្ត្រសមាធិចាតាមក្បួនខ្នាតដូចខ្ញុំបានបញ្ចូលនៅក្នុង link អញ្ចឹងដែលមានព្រះសង្ឃមួយអង្គលោកបង្រៀនចាលោកបង្រៀនបានល្អណាស់ចាខ្ញុំរៀនតាមរយៈព្រះសង្ឃមួយអង្គដែលខ្ញុំជម្រាបនឹងឯងហើយក៏បានរៀនពីលោកគ្រូផ្សេងផ្សេងទៀតពីម្ចាស់គ្រូសាស្ត្រជាលក្ខណៈយើងស្ដាប់ច្រើនទៅយើងទៅថាបញ្ចូលគ្នាណាយើងច្បិចយកណាដែលយើងអាចយល់បានហើយយើងយកមកអនុវត្តចាគ្មានអីដែលប្រកែកជាងការអនុវត្តទេចាការអនុវត្តនៅមានសច្ចៈធម៌គឺជាថ្នាំបើយើងមិនអនុវត្តទេគឺដូចជាអត់ប្រយោជន៍អញ្ចឹងចាក៏មិនតែមិនមានន័យថាយើងអនុវត្តហើយយើងអត់ឆ្លោះធ្លោយទេពេលខ្លះព្រោះអារម្មណ៍យើងហ្នឹងចាវាទទួលអារឿងពីខាងក្រៅមកច្រើនទៅវាធ្វើឲ្យយើងផ្ដោតមួយចិត្តយើងអញ្ចឹងវាធ្វើឲ្យយើងប៉ះទង្គិចហើយក៏តែនៅពេលដែលយើងមានសច្ចៈធម៌យើងរៀងមានវិធីសាស្ត្រក្នុងការកម្ចាត់ចេញនឹងបានលឿនអញ្ចឹងក៏វាអត់ដាក់បន្ទុកនៅក្នុងពេលដែលយើងកេងដែរបើសិនជាពេលយើងគេយើងគិតក៏យើងចេះមានវិធីសាស្ត្រដូចខ្ញុំបញ្យល់ពីដើមអញ្ចឹងធ្វើអញ្ចឹងជាដរាបជាដរាបទៅយូរទៅវាជួយឲ្យយើងស្រាលទៅស្រាលទៅវាធ្វើយើងផ្ដាច់ចាផ្ដាច់នៅចំណងតណ្ហាបានច្រើនចាចំណងតណ្ហាលោភៈចាលោភលន់ចំណងតណ្ហាជាប់សេចក្តីស្រឡាញ់តាមបែបលោភៈរវាងឧទាហរណ៍យើងចង់បានឲ្យគេធ្វើតាមចិត្តយើងលាក់នឹងលាក់ហ្នឹងគឺវាផ្ដាច់ដោយអូតូម៉ាទិកមានន័យថាទាំងអស់ហ្នឹងគឺអត់អាចប្រឹងធ្វើទេនៅពេលដែលយើងចម្រើនធម៌មួយចាធម៌មួយទៀតរលត់ទៅអញ្ចឹងយើងចម្រើនធម៌ដែលខ្ញុំបានពីដើមនោះគឺចម្រើនអកុសលមានន័យថារៀនសង្កេតមើលតែចាវិធ័យចិត្តរបស់យើងមកវាលោតចេញពីតំបន់ដែលមើលទៅវាគ្រោះថ្នាក់ចាគ្រោះថ្នាក់គឺវានាំឲ្យយើងគិតផ្ដេសផ្ដាស់ហ្នឹងយើងរៀនទាញខ្លួនយើងមកវិញចាអញ្ចឹងពេលហ្នឹងយើងចម្រើនចាចម្រើនកុសលហើយអញ្ចឹងពេលយើងចម្រើនកុសលបានកាន់តែច្រើនអកុសលហ្នឹងវាលះបន្តិចបន្តិចទៅវាអាចទៅបាត់ទៅប្រិមិត្តចាតែវាមិនបាត់គ្រប់រឿងទេវានឹងលោតមកទៀតតែយើងធ្វើវិធីសាស្ត្រអញ្ចឹងដដែលជាដដែលធ្វើឲ្យខ្លួនយើងស្រាលទៅស្រាលទៅហើយយើងបាត់បង់នៅសម្ពាធច្រើនជីវិតយើងគឺមានតែស្នាមញញឹមច្រើនរស់នៅដោយសុខក្នុងជីវិតដែលពោពេញដោយទុក្ខចាជីវិតនឹងដូចឆាកល្ខោនអញ្ចឹងចាម្ដងទៅគេឲ្យសម្ដែងតួចាតួស្លូតម្ដងសម្ដែងតួកាចម្ដងសម្ដែងតួដែលជួបនៅភាពជោគជ័យធំម្ដងសម្ដែងតួដែលឲ្យត្រូវគេបោកប្រាស់អញ្ចឹងទៅចាដូច្នេះហើយបើយើងមានសតិរលឹកកន្លែងនឹងបានច្រើនគឺយើងមិនសូវជាប៉ះទង្គិចច្រើនយើងដឹងថាដោយការសម្ដែងកុនចាប៉ុន្តែប្រធពជនមិនងាយធ្វើបានទេចាតោះតែយើងបដិបត្តិជាប្រចាំតែខ្លួនខ្ញុំហ្នឹងក៏មិនអាចនិយាយថាធ្វើបាន 100% ល្អនៅឡើយទេក៏ប៉ុន្តែបើធៀបពីមុនគឺមិនស្គាល់ពីវិធីសាស្ត្រអប់រំចិត្តអញ្ចឹងចាគឺប៉ះទង្គិចខ្លាំងណាស់ចាហើយខាតធម្មពលអាការគិតច្រើនអត់ប្រយោជន៍នឹងប្រិមិត្តចាគឺខាតធម្មពលយើងខ្លាំងណាស់ចាអញ្ចឹងມັນវាខូចសុខភាពរហូតដល់មានបញ្ហាមានជំងឺផ្សេងទៀតដូចជាជំងឺមហារីកអីអញ្ចឹងចាដោះដាលលាក់នឹងលាក់ចាហើយកុំធ្វើការបាក់កម្លាំងហើយកុំប្រើទស្សនៈថាចង់ជោគជ័យកេងតិចធ្វើការច្រើនអាហ្នឹងអត់ល្អទេប្រិមិត្តវាមានបញ្ហាដល់ការបំលែងនីតោសនៅក្នុងខ្លួនយើងហើយអាចឲ្យមានកោសិកាមហារីកដោះដាលឡើងនេះបើតាមការបកស្រាយរបស់លោកគ្រូថោងនីដាមនីចាជម្រាបលាដោយសារនាងខ្ញុំត្រូវប្រញាប់បិទចាវីដេអូបន្តិចកូនខ្ញុំមកគឺមិនអាចនិយាយបានទេម្ល៉េះហើយវាមានការញាប់បន្តិចប៉ុន្តែមិនជាចំណោទទេបើមានពេលខ្ញុំនឹងពង្រីកបន្ថែមទៀតនៅក្នុងវីដេអូឡាយចាអរគុណច្រើនរីត្រីសួស្តីចា